អ៊ីស្រាអែលបានទម្លាក់ទូររលែកអ្នកបាត់បង់ជីវិតមកនៅត្រឹម1200នាក់ខណៈនៅកាហ្សាការឡើងដល់11078នាក់ទៅហើយអ៊ីស្រាអែលកាលពីថ្ងៃសប្តាហ៍សប្តាហ៍នេះបានទម្លាក់ទូររលែកអ្នកស្លាប់នៅក្នុងការវាយប្រហាររបស់ក្រុមហាម៉ាសលើតំបន់ភូមិខាងត្បូងរបស់ខ្លួនពី1400នាក់មកនៅត្រឹម មួយ1200អ្នកគណៈចំនួនអ្នកស្លាប់ក្នុងការវិប្រហាសងសឹកឥតសំចៃដៃរបស់អ៊ីស្រាអែលបានកើនដល់11078អ្នកទៅហើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AIP នៅថ្ងៃសៅរ៍ទី11ខែអវិជ្ជកាឆ្នាំ2023ថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មាន AIP ណែនាំពាក្យក្រសួងការបរទេសអ៊ីស្រាអែលលោកលីអូ ហើយយ៉ាបានបញ្ជាក់ទីតថាការទម្លាក់ទូររលែកអ្នកស្លាប់ខាងលើគឺជាការធ្វើបច្ចុប្បន្នភាពនៃការវិដំឡៃលើចំនួនអ្នកស្លាប់ដែលក្នុងនោះមានទាំងពលរដ្ឋបរទេសនិងជនជាតិបរទេសដទៃទៀតក្រោយការវិប្រហារបស់ក្រុមហាម៉ាស់កាលពីថ្ងៃទី7ខែវិច្ឆិកាបាទសំទោខែតុលាកន្លងទៅអ៊ីស្រាអែលមិនបានបញ្ជាក់អំពីមូលហេតុនាំឲ្យមានការកែតម្រូវទូររលែកអ្នកស្លាប់នៅឡើយនោះទេ បន្តាយណែនាំពីអត្ថបទនេះបន្តថែមថានេះមិនមែនជាទូររលែកអ្នកស្លាប់ចុងក្រៅនោះទេពលអាចនឹងមានការប្រែប្រួលនៅពេលសាសពទាំងអស់ត្រូវបានកំណត់អត្តសញ្ញាណគូបញ្ជាក់ជូនផងដែរថាអ៊ីស្រាអែលពីដំបងឡើយបាននិយាយថាមនុស្ស1400នាក់ក្នុងនោះជាច្រើនជាជនស៊ីវិលបានស្លាប់បាត់បង់ជីវិតនៅក្នុងការវាយប្រហាររបស់ក្រុមហាម៉ាស់កាលពីថ្ងៃទី7ខែតុលាឆ្នាំ2023ព្រមពេលជាមួយគ្នានេះ ក្រមមន្ត្រីសខាភិបាលក្នុងតំបន់កាសាក៏បានអះអាងថាចំនួនអ្នកស្លាប់នៅក្នុងការវាប្រហារសងសឹកឥតសំចៃដៃរបស់អ៊ីស្រាអែលបានកើនឡើងដល់11178អ្នកក្នុងក្នុងភៀកច្រើនជាជនស៊ីវិលតែម្ដងជាចុងក្រោយបាទសូមជម្រាបលាប្រិយមិត្ត